ទៅយេមកណាទៀតយើងនឹងយកលាក់ទៅស្កាន់ភាពយកលាក់ហើយយើងផ្កាគ្នាថាពេលផ្នែកដល់ពីសួរដល់គេមកគេមកទៅតែចាក់ថាតែមកសួរណាអូខេពីថាសួរញ៉ៃមិនដឹងទៅញ៉ៃអូខេអង្គចាក់ថាសួរយហុកយហុកអូខេយ៉ាងទៅថាសួរយ៉ាងអាយកទៅយកលាក់ថាយកផ្នែកមកសួរណាគេ អូអ្នកចាក់ពីមុនអ្នកចាក់ពីបានលុយ2000អ្នកតែឈ្នះគឺបានលុយ2000 យេ